សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Adam Channel ថ្ងៃនេះយើងនឹងរៀនពី PHP និង MySQL website មួយយើងចូលប្រើសម្រាប់អ្នកទាំងអស់គ្នាមក YWC School โอเคចាំអ្វីទៅជាភាសា PHP ចាំក្នុងនេះគេដាក់ PHP is a server scripting languageand a powerful tool for making dynamic and interactive web page. ចឹងភាសា PHP និយាយរួមទៅ server scripting language ហ្នឹងគឺជាភាសាមួយដែលធ្វើការជាមួយនឹង data. តាមចូល page បន្តទៀតមកយើងចុចនេះមកចឹងតើមុននឹងរៀនភាសា PHP តើយើងគួរតែត្រូវដឹងអ្វីមុនចឹងដើម្បីអាចរៀនភាសា PHP បានយើងត្រូវមានមូលដ្ឋានគ្រឹះតកតងជាមួយនឹងភាសា HTML CSS JavaScript ចឹងបើយើងអត់ទាន់រៀនទេយើងអាចចូលទៅខុសនឹងរៀនបានយើងអាចនៅខាងលើនេះមាន HTML CSS JavaScript យើងអាចចូលទៅរៀន basics សំបានឬក៏យើងអាចរងចាំទស្សនាវីដេអូរបស់ខ្ញុំក្រោយក្រោយទៀតខ្ញុំធ្វើការបញ្ចូលតកតងមួយរបៀបប្រើប្រាស់របៀបអនុវត្តនឹងបញ្ចូលពី syntax អីដែលប្រើប្រាស់ក្នុងភាសាទាំងអស់នោះចឹងតើអ្វីទៅជា PHP ចឹង PHP គឺវាមកពីពាក្យអីគេ Hypertext Processor Preprocessor ហើយ PHP គឺវាគឺជាត្រូវបានគេប្រើប្រាស់យ៉ាងទូលំទូលាយហើយនឹងជា Open Source Scripting Language ជាភាសាដែលបានទូលាយហើយ script របស់វាហ្នឹងពេលយើងទៅសរសេរ code ហ្នឹងគឺវា execute ហ្នឹងវា run code យើងហ្នឹងនៅលើ server អញ្ចឹង PHP វា free ដែរសម្រាប់ឲ្យយើង download និងប្រើប្រាស់ហើយ file PHP ត្រូវមានអីខ្លះអញ្ចឹងក្នុង file PHP វាមានទុកអីគេ text attribute មានអីគេភាសា HTML CSS JavaScript ហើយនឹង code របស់ PHP ហ្នឹងចឹងហើយបានគេ recommend ឲ្យយើងហ្នឹងត្រូវចេះគេភាសាគេមុន HTML CSS JavaScript ជាមុនសិនអូខេហើយ PHP ហ្នឹងគឺវា execute code របស់វាហ្នឹងនៅលើ server អូខេចឹង file របស់វាមាន extension យ៉ាងម៉េចគឺ .php ចឹងឥឡូវនេះគឺអ្វីដែល PHP អាចធ្វើបានទី1គឺ we generate អីគេ dynamic page content ចឹង PHP អាចធ្វើគេបានខ្លះតកតងជាមួយនឹង create open read write delete ហើយនឹង close file on the server ចាទៅអស់ហ្នឹងហើយគេហៅថា dynamic page content អាចឯទៀត can collect from data can send and receive cookie can add delete modify data in your database PHP can use to control user access. PHP can encrypt data. អញ្ចឹងអ្វីដែលមកដុំនេះដែលគេបរិយាយនេះនិយាយរួមគឺ PHP ធ្វើការជាមួយនឹង data ជាមួយនឹងទិន្នន័យពី database. អញ្ចឹងយើងនឹងឥឡូវខ្ញុំសូមប៉ុណ្ណឹងសូមយើងសូមតាមដាននៅវីដេអូបន្ទាប់